ហើយខ្ញុំក៏ថាខ្ញុំសូមយកពីទីនេះអំពាវនាវរឿងដែលកើតនៅប្រទីនមានជ័យអារឿងបញ្ហាពោតស្ងោពោតដុតទេខ្ញុំសូមអំពាវនាវសូមឲ្យបញ្ចប់រឿងនេះបានទេដើម្បីការពារនៅតម្លៃព្រះពុទ្ធសាសនានិងការពារនៅតម្លៃរបស់ស្ត្រីខ្មែររឿងមនុស្សតែពីរអ្នកសោះតកើតរំជួយមេឃរំជួយផែនដីណាធ្វើឲ្យពោតឡើងថ្លៃធ្វើឲ្យពោតចុះថ្លៃរឿងនេះគឺជារឿងបំសំហេតុផលតែសោះហើយបំសំហេតុតែសោះយប់មិញខ្ញុំតាមមើលទៀតតាមមើលហើយរឿងនេះវាគ្មានចាប់ប្រើពីនរណាទេនិយាយឲ្យវាត្រង់ត្រង់ទៅណាអ្នកដែលប្រកែកបកើតរឿងភេងវណ្ណះនេះមួយណានិយាយឲ្យចំនឹងតែម្ដងទៅអាហ្នឹងទៅសភាខាងលោកណាភេងវណ្ណះណាលំងបានហើយឯទី2គឺខណ្ឌចន្ទផលទៅសភាខាងស្រីវាមិនខុសពីការចាប់សង្ហាបញ្ជូលគ្នាទេបកើតរឿងវែងឆ្ងាយទៅដល់ណាទៀតហើយពីរអ្នកនេះសុទ្ធតែជាមន្ត្រីយោធាបើអស់លោកនៅតែបន្តរបៀបនេះគឺអស់លោកមិនខំរំងាត់អសិកទេហើយរឿងបុគ្គលពីរអ្នកធ្វើឲ្យកក្រើកមេរំជួយផែនដីតើវាមានផលចំណេញអីទៅខាងប្រសងក៏ត្រូវបានទទួលវិន័យរួចទៅហើយហើយខាងស្ត្រីក៏ទទួលភាពអាម៉ាស់ច្រើនណាស់ទៅហើយតើខ្ញុំអាចសុំបានទេអស់លោកអ្នកលេង Facebook ទាំងឡាយបង្ករឿងដល់ណាទៀតហើយតាមដឹងខណ្ឌចន្ទសុផលជាមួយនឹងភេងវណ្ណះនេះអ្នកលេង Facebook ដូចគ្នាតែអត់ទៅគ្នានេះមួយភេងវណ្ណះទៅសំភារលោកសំបើនាងនោះទុបចិត្តមិនបានបង្ហោះទាំងអស់ទាំងសារសំលេងទាំងស្អីសំលេងហែកមករឿងទៅណាដល់ខណ្ឌចន្ទសុផលបានឃើញរឿងនឹងដូចជាស្រួលទៅប្រឆេះខាងស្អីមករឿងទៀតបកើតវគ្គទី1វគ្គទី2អីឲ្យនិយាយទៀតបើយ៉ាងដូចនេះតើដំណើរជាតិរបស់យើងវាយ៉ាងម៉េចបើកាត់តែរឿងប៉ុណ្ណឹងហើយពុទ្ធសាសនាមិនកប់បីអត់អន់ទៅតាមរយៈការប្រព្រឹត្តអំពើមិនកប់បីចំពោះសង្ឃមួយអង្គឬពីរអង្គទេពីរអង្គទេហើយស្ត្រីខ្មែរក៏មិនកប់បីត្រូវបានបង្ខូចកិត្តិយសដោយសារទង្វើខុសឆ្គងរបស់ស្ត្រីម្នាក់ឬពីរនាក់ដែរតើខ្ញុំអាចសុំបានទេពីមន្ត្រីយោធាទាំងពីរនេះបើសុំមិនបានជំរឹះដែលនៅសេះសល់មានតែដេញចោលពីជួរឲ្យទៅធ្វើអ្នក Facebook បណ្ដោយទៅខ្ញុំឲ្យវានៅក្នុងកងតបចង្រៃតបតទៅទៀតហើយតែឆក់មានរឿងអីរួចនិយាយពីភេងវណ្ណៈនោះអាញាធរខេតជឿមៀបគេប៉ុនមេឃប៉ុនដីឯងទៅឯណាចេះដឹងរឿងឯណាប្លង់ដីប្លង់មេឃប្លង់ស្អីឯណាបានតែគេធ្វើស្អីគេអារឹងគេចង់ល្បីខាង Facebook នឹងស្អីអារឹងភេងវណ្ណៈព្រោះទៅជារឿងចេះទៅទៀតទៅទៅជារឿងចេះទៅទៀត
គេធ្វើបើគេបើផ្លូវឯងទៅណាតាំងពីលេខផ្លូវប្រមាណផែនទីណាចង្អុលព្រួយឯណាចេញមកទៅទៅជាមនុស្សដើរដោះដៃដោះអីចង់ធ្វើតឡាការបើចិត្តនេះស្អីហើយចង់អានឹងបញ្ជូនឲ្យនាយករដ្ឋមន្ត្រីបានដឹងនាយករដ្ឋមន្ត្រីមានតែហៅទូរស័ព្ទខ្ញុំហៅទូរស័ព្ទសួរភ័យវណ្ណៈបើភ័យវណ្ណៈឲ្យស្គាល់រឿងនឹងប៉ុណ្ណាបាទថ្ងៃមុនកាលពីថ្ងៃសៅរ៍ទូរស័ព្ទជួបភ័យវណ្ណៈភ័យវណ្ណៈសុំទោសណាអញ្ចឹងអ្នកដែលពឹងភ័យវណ្ណៈលើបញ្ហាបោកផ្លូវនៅទីនេះមិនត្រូវយកចការតរទៀតទេភ័យវណ្ណៈខ្ញុំថាឲ្យដកឃ្លីបនឹងចេញភ័យវណ្ណៈសុំទោសសុំទោសជួបត្រង់ត្រង់តែខ្ញុំមិនតន់បានជួបច័ន្ទអីខណ្ឌច័ន្ទសុផលទេទៅសុភាសប្រឆេះខាងស្រីនោះអញ្ចឹងតាមដឹងភ័យវណ្ណៈជាមួយខណ្ឌច័ន្ទសុផលពីរណានោះអត់ត្រូវគ្នាទេមួយទៅកាន់ជើងលោកមួយទៀតទៅកាន់អញ្ចឹងទេនេះគឺជាចំណុចលោកឯងវាអស់អត់មានការងារធ្វើយ៉ាងម៉េចអាទាននឹងវាប្រាក់សាក់ប្រមាណអាពីរណាឆាប់មើលមើលសួរទៅទៀបាញ់ទៀបាញ់លោកអ៊ូព្រោះទៀបាញ់គាត់នៅខេត្តសៀមរាបខ្ញុំថាទៅហ៊ានបាញ់អីតើបាញ់ថាអត់ដឹងផងដល់សួរទៅឆៃស៊ីណារិតឆៃស៊ីណារិតទៅផ្ទេទៅបុគ្គលិកអគ្គនាយកាហើយហើយបន្តទៅគឺឆៃស៊ីណារិតក៏បានបាញ់អាដែរនៅក្នុងកងតបវិញភ័យមរណាហើយខាន់កាន់សបល់នេះកងតបអញ្ចឹងទេបងអស់លោកលេងតែអញ្ចឹងអញ្ចឹងណាអើអឺមនុស្ស2នាក់សោះគ្នាបានជាអញ្ចឹងទៅហើយណាគួរណាស់គ្នាផងបានទីមនុស្សណាដែលមិនប្រព្រឹត្តខុសនោះតែក្រំតែទុកពេលវេលាឲ្យគ្នាកែប្រែទៅបានហើយបានទីណាចង់ឈ្នះចង់ចាញ់ហើយបើឈ្នះចាញ់តែ2នាក់ឲ្យគាត់ឈ្នះចាញ់តែ2នាក់ហ្នឹងទៅកុំយើងទៅបង្ហោះរឿងកើតចេញប៉ិនពិភពលោកនោះប៉ិនពិភពលោកនោះហើយមានអ្នកបកស្រាយពីខាងក្រៅប្រទេសណាពីខាងក្រៅប្រទេសខ្ញុំក៏ចេះតែស្ដាប់ទៅក៏ប៉ុន្តែរឿងបកស្រាយពីក្រៅប្រទេសគឺជារឿងមួយជាសិទ្ធិនៃប្រជាប្រទេសក៏ប៉ុន្តែមិនសមមន្ត្រីយោធារបស់ឯងទេទៅចាត់ស្ងាបញ្ជូលគ្នាមួយទៅប្រាប់លោកហើយមួយទៅជេរលោកណែអាស្រលវណ្ណាណែទៅទៅចេះអានឹងសំតែប្រមាណដបងអីនេះលេងយាយចឹងចឹងវាអត់សិលផងតែគ្រាវាខុសទៅហើយឯងទៅវាតតាមខុសទៅទៀតណែអញ្ចឹងទេគួរតែដាក់ទោសអាពីរនាក់ Facebook ណែមន្ត្រីយោធាហេតុអីបានវាបកកើតរឿងអញ្ចឹងឡើងណែអញ្ចឹងឡើងខ្ញុំអំពាវនាវវិជ្ជាបរដ្ឋរបស់យើងស្ងប់បានទេហើយបើសិនគេក្តីក្រាមព្រៀននៅតុលាការបន្ទុកឲ្យគេក្តីក្រាមព្រៀននៅតុលាការទៅហើយពេលនោះរឿងរ៉ាវវានៅថិតនៅក្នុងតុលាការនោះទៅនិយាយយ៉ាងម៉េចអីយ៉ាងម៉េចហើយខុសតម្លែងគេយ៉ាងម៉េចហើយចាប់លោកនោះយ៉ាងម៉េចហើយត្រូវហើយគ្នានោះយ៉ាងម៉េចអីយ៉ាងម៉េចព្រោះចុងក្រោយឮតាលោកសំនឹងមកខេត្តកំពង់ធំនេះហើយសេវាតាក់តងវាមិនបានលើថាអញ្ចឹងទៅទៀតតកតងរត់មកដល់ខេត្តកំពង់ធំនេះដែរអញ្ចឹងទេខ្ញុំណាខ្ញុំគ្រាន់តែឆ្លៀតយកពេលហ្នឹងណាអំពីរឿងបន្តិចទៅហើយវាស្ងប់ទៅរឿងបានទេ
រឿងគាត់តែចឹងសោះងប់ហើយរំជួយមេឃអង្គើផែនដីបាទអូយល់រឿងបាទតយល់បាទប៉ុន្តែមិនដឹងឯដល់មកកែរត់រូតក្តាប់រឿងនឹងបានអត់ស្ដាប់អត់បានទេព្រោះរឿងនោះរឿងតរឿងវារឿងក្មេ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 ងហើយតកតងផ្នែកណាមួយនៃពុទ្ធសាសនាប៉ុន្តែផ្នែកសាសនាត្រូវបានក្នុងវិស័យសាសនារួចទៅហើយហើយក្មេងក្មេងគ្នាក៏វាមិនចង់ដែរក៏ប៉ុន្តែឯងនេះហេតុអីបានជានិយាយតាមបែបក្បាលកាចាស់កាចាស់ហើយទៅប្រឆេះក្មេងឲ្យជុលគ្នាខ្ញុំខឹងហេបើថាស៊ីវិលគេមិនថាតែមន្ត្រីយោធាមន្ត្រីយោធាហេតុអីបានទៅធ្វើរឿងនឹងកើតអញ្ចឹងខ្ញុំបដៅហើយទីមិនមែនជាសិទ្ធិបច្ចេកមន្ត្រីទេណាណៃបកើតរឿងបកើតរឿងហើយបំពេញទៅលើសេរីភាពរបស់អ្នកដតីផងអ្នកដតីផងព្រោះអញ្ចឹងបើលោកភេងវណ្ណៈទៅកាន់ជើងលោកសំមិនបំពេញទៅលើខាងស្រីដល់ទៅលោកណែខាន់ច័ន្ទសុផលទៅកាន់ជើងខាងស្រីមិនបំពេញខាងលោករឿងវាចឹងតាបានតែកុំឲ្យពាក់ព័ន្ធអីទៅហើយទុករមមេធាវីទៅបើថាចង់ប្រកែណាជួយរមមេធាវីឲ្យសំងំខាងទៅណាអាហ្នឹងគឺវាស្រួលដល់ស្រ័យប៉ុន្តែលោកឯងយកមកល្បីឈ្មោះតាមអរៃណែតាហ្វេប៉ុន្តែបាននាយករដ្ឋមន្ត្រីស្រីឲ្យទៀតកាត់តែល្បីបងប៉ុន្តែលោកឯងល្បីត្រូវដឹងថាល្បីវាមាននៃល្បីយ៉ាងម៉េចល្បីយ៉ាងម៉េចបើលោកឯងនៅតែ